ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺចាណែរៀបចំស្បៀងក៏ដូចជាថវិកាមួយចំនួនទៅសួរសុខទុក្ខវីរៈកងទ័ពដែលគាត់កំពុងតែសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យចាដោយសារពួកគាត់រងចាំខ្ញុំមួយថ្ងៃតែខ្ញុំអត់មានពេលទៅនេះសោះហ្មងចាអធិស្ឋានមែនតើលោកពូចាហើយឥឡូវនេះក៏ខ្ញុំអត់បានទៅខ្លួនឯងផ្ទាល់ដែរគឺខ្ញុំឲ្យជាមួយនឹងក្រុមការងាររបស់ខ្ញុំមានជាមួយនឹងស្បៀងមានជាមួយនឹងថវិកាទៅសួរសុខទុក្ខលោកពូជំនួសខ្ញុំណាចាហើយខ្ញុំសូមជូនពរលោកពូឲ្យមានសុខភាពល្អឆាប់ជាពីជំងឺចាហើយទៅការពារទឹកដីយើងវិញសុវត្ថិភាពគ្រប់ពេលគ្រប់ទីកន្លែងចានេះឥឡូវនេះខ្ញុំកំពុងតែរៀបចំដាក់អីចាដើម្បីឲ្យកូនចៅខ្ញុំយកទៅហើយខ្ញុំធ្វើការសរសេរឈ្មោះបាត់នេះចា